សូមគោរពនឹងជម្រាបសួរបាទសូមស្វាគមន៍មកកាន់ email របស់បាទនៅក្នុងវីដេអូមួយនេះគឺខ្ញុំចង់បង្ហាញដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទាក់ទងនឹងប្រភេទក្រដាសបញ្ជាំងបាទនេះគឺជាប្រភេទក្រដាសបញ្ជាំងបបិទដែលខាងយើងខ្ញុំទៅនាំចូលមកដល់ស្តុកថ្មីបាទគឺមានម៉ូដស្អាតជាច្រើនដោយតែបងប្អូនឃើញស្រាប់នៅក្នុងវីដេអូអញ្ចឹងបាទហើយសម្រាប់ប្រភេទក្រដាសបញ្ជាំងនេះដែរគឺមានអីប្លែកទៅលើវាបងប្អូនអាចយកទឹកទៅលាងសម្អាតឬក៏ជូតសម្អាតដោយទឹកបានគឺវាអត់មានបញ្ហាអីទេជាមួយនឹងទឹកបាទគឺវាធន់នឹងទឹកមែនទែនបាទអញ្ចឹងហើយបើសិនជាមានអីប្រឡាក់ឬក៏មានបញ្ហាប្រឡាក់អីបងប្អូនអាចយកទឹកទៅលាងសម្អាតឬក៏ជូតសម្អាតបានគឺវាធន់នឹងទឹកបើសិនជាបងប្អូនចង់ទស្សនាម៉ូដស្អាតឬក៏មើលម៉ូដស្អាតបងប្អូនអាចទស្សនាវីដេអូនេះរហូតដល់ចប់បងប្អូននឹងឃើញម៉ូដស្អាតជាច្រើនដែលខាងយើងខ្ញុំទៅនាំចូលមកដល់ស្តុកបាទហើយសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ឬក៏ចង់ទំនាក់ទំនងទិញរាល់ប្រភេទក្រដាសបញ្ជាំងទាំងអស់ហ្នឹងបងប្អូនអាចទំនាក់ទំនងមកខាងយើងខ្ញុំបានតាមរយៈលេខទូរស័ព្ទដែលបានបង្ហាញនៅលើវីដេអូឬក៏តាមរយៈលេខ Telegram ដែលបានបង្ហាញនៅលើវីដេអូហ្នឹងក៏បានឬក៏បងប្អូនអាចចូលទៅកាន់ Facebook Page ដែលមានឈ្មោះថា EML DecoR ក៏បានបាទគឺបងប្អូនអាចឆាតចូលនៅក្នុង Facebook Page ក៏បានឬក៏បងប្អូនអាច join Telegram បាទក្រុម Telegram នៅខាងក្រោមវីដេអូក៏បានគឺមាន link នៅខាងក្រោមវីដេអូស្រាប់ហើយសម្រាប់ប្រភេទក្រដាសបញ្ជាំងខាងយើងខ្ញុំគឺធានាជូននៅទំហំអត់មានការខ្វះម៉ែត្រឬក៏បាត់ម៉ែត្រទេអញ្ចឹងទំហំគឺពេញម៉ែត្រតែម្ដងបាទហើយបើនិយាយពីតម្លៃវិញគឺសមរម្យមែនតើអញ្ចឹងបងប្អូនអាចសាកសួរមកខាងយើងខ្ញុំបានតាក់ទងនឹងតម្លៃបាទហើយឥឡូវនេះគឺមានការបញ្ចុះតម្លៃជូនជាពិសេសបាទអញ្ចឹងបើបងប្អូនចង់ទទួលបានព័ត៌មានច្បាស់បងប្អូនអាចទំនាក់ទំនងមកខាងយើងខ្ញុំបានហើយសម្រាប់បងប្អូនដែលចង់អញ្ជើញមកទីតាំងផ្ទាល់ក៏បានទីតាំងគឺនៅក្បែរស្តុបចំការមនជាតិ AEON មួយទេបើបងប្អូនចង់អញ្ជើញមកមើលផ្ទាល់ក៏បានបាទហើយបើបងប្អូនបានទស្សនាវីដេអូនេះដែរគឺបងប្អូនជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងទៅនៅពេលដែលខ្ញុំបានផុសវីដេអូឬក៏ upload វីដេអូចូលនៅក្នុង Channel YouTube របស់ខ្ញុំបងប្អូននឹងឃើញមុនគេបាទហើយបងប្អូនមានចម្ងល់ផ្សេងៗអំពីប្រភេទក្រដាសបញ្ជាំងបងប្អូនអាចទំនាក់ទំនងមកខាងខ្ញុំបានតាមរយៈប្រព័ន្ធអនឡាញបានដូចជាតាមរយៈ Facebook Page ដែលមានឈ្មោះថា EML DecoR តាមរយៈលេខ Telegram ដែលបានបង្ហាញនៅលើវីដេអូឬក៏ក្រុម Telegram ដែលមាន link នៅខាងក្រោមវីដេអូក៏បានឬក៏បងប្អូនអាចទំនាក់ទំនងមកខាងខ្ញុំតាមរយៈលេខទូរស័ព្ទដែលបានបង្ហាញនៅលើវីដេអូហ្នឹងក៏បានបាទឬក៏បងប្អូនអាចអញ្ជើញមកដល់ទីតាំងផ្ទាល់ក៏បានបាទទីតាំងគឺដូចបានបញ្ជាក់នៅក្នុងវីដេអូអញ្ចឹងគឺនៅក្បែរស្តុបចំការមនជាតិ AEON មួយទេអញ្ចឹងបងប្អូនអាចអញ្ជើញមកទីតាំងផ្ទាល់ក៏បានបាទហើយសម្រាប់ប្រភេទក្រដាសបញ្ជាំងនេះគឺបងប្អូនអាចយកទៅបកបិទដោយខ្លួនឯងបានមិនចាំបាច់ចំណាយលុយទៅលើជាងក៏បានគឺបងប្អូនអាចបិទទៅលើខ្លួនឯងបានខាងយើងខ្ញុំក៏មានវីដេអូបង្ហាញក្នុងការបិទក្រដាសបញ្ជាំងផងដែរបាទហើយសម្រាប់តម្លៃវិញគឺដូចដែលបានបញ្ជាក់ពីមុនមកអញ្ចឹងគឺតម្លៃសមរម្យទំហំគឺធានាជូនអត់មានការខ្វះម៉ែត្រឬក៏បាត់ម៉ែត្រទេហើយបើបងប្អូនចង់ទស្សនាឬក៏ចង់មើលម៉ូដស្អាតបងប្អូនអាចទស្សនាវីដេអូនេះរហូតដល់ចប់បានបងប្អូននឹងឃើញម៉ូដស្អាតជាច្រើនដែលខាងយើងខ្ញុំទៅនាំចូលមកដល់ស្តុកបានហើយអ្វីដែលសំខាន់នោះគឺខ្ញុំបាទក៏សូមអរគុណបងប្អូនដែលចំណាយពេលវេលាដ៏មានតម្លៃដើម្បីទស្សនាវីដេអូមួយនេះបាទសូមរីករាយនឹងទស្សនាម៉ូដស្អាតជាច្រើននៅក្នុងវីដេអូនេះដូចតទៅបាទ